មកដឹងពីព័ត៌មានល្មិតខ្លះៗរបស់ iPhone Air ចំនួនទី2មុនពេលចេញលក់ជាផ្លូវការក្រុមហ៊ុន Apple កំពុងអភិវឌ្ឍទូរស័ព្ទ Air ចំនួនទី2ដែលមានលេខកូដសម្ងាត់ V62 ដែលត្រូវបានគេរំពឹងថានឹងប្រកាសនៅត្រីមាសទី1ក្នុងឆ្នាំ2027ខាងមុខនេះនៅក្នុងចំណងថ្មីនេះ Apple នឹងដោះស្រាយចំណុចខ្វះខាតដែលមានពីមុនដោយបន្ថែមថាមពលថ្មព្រមទាំងទទួលបានកាមេរ៉ាក្រោយមួយគ្រាប់ទៀតអត្រាវាយទំហំ48 megapixel ដើម្បីឆ្លើយតបទៅការរិះគន់របស់អ្នកប្រើប្រាស់អ្វីដែលកាន់តែពិសេសជាងនេះទៅទៀតទោះបីជាវាមានរូបរាងស្ដើងខ្លាំងក៏ដោយប៉ុន្តែវានៅតែបំពាក់នៅបន្ទះឈីបកំពុះ A20 Pro ដែលមានកម្លាំងម៉ាស៊ីនស្មើទៅនឹង Model Pro និង Pro Max ផងដែរចង់ឲ្យអាជីវកម្មខ្នាតតូចរបស់អ្នកមើលទៅស្តង់ដារជាមួយនឹង Nimbot មិនថាការងារក្នុងផ្ទះអាជីវកម្មខ្នាតតូចធំគឺជួយបានទាំងអស់ចំណេញថវិកាជាមួយនឹងបច្ចេកវិទ្យា Print កម្ដៅមិនប្រើទឹកថ្នាំគឺគ្រាន់តែផ្លាស់ប្ដូរក្រដាស sticker ជាការស្រេចជាមួយនឹងម៉ាស៊ីនច្រើនជម្រើសចាប់ពីខ្នាតតូចដល់ខ្នាតធំវាមានល្បឿននៃការ print លឿនអាច print ក្រដាសច្រើនក្នុងពេលតែមួយដោយគ្មានបញ្ហាកំងឥឡូវនេះជាមួយនឹងទំនុកចិត្តកាន់តែខ្ពស់ជាមួយនឹងការធានារយៈពេល1ឆ្នាំពេញពី Nimbot Cambodiaការប្រកាសចេញនៅដើមឆ្នាំ2027នេះគឺស្របតាមយុទ្ធសាស្ត្រថ្មីរបស់ Apple ដែលបានបំបែកការលក់ទូរស័ព្ទជា2វគ្គដោយ iPhone 18 Pro, Pro Max និង iPhone ដែលអាចបត់អេក្រង់បាននឹងត្រូវចេញលក់នៅចុងឆ្នាំ2026ចំណែក iPhone 18ធម្មតា iPhone Air ចំនួនទី2នឹងត្រូវចេញលក់នៅដើមឆ្នាំ2027